បាទសូមស្វាគមន៍មកកាន់ YouTube Channel រុះវិស្នា ថ្ងៃនេះខ្ញុំបាទសូមធ្វើវីដេអូមួយបង្ហាញអំពីរបៀបតែងកំណាប់បទពាក្យ 4 បាទដូច្នេះដើម្បីដឹងខ្លឹមសារយ៉ាងណានោះសូមតាមដានលើការបញ្ចូលរបស់ខ្ញុំបាទដូចតទៅបទពាក្យ 4 នេះច្រើនតែយកទៅប្រើនៅក្នុងចម្រៀងប្រជាប្រិយ ហើយបទនេះប្រហែលជាមានកំណាប់តាំងពីមុនវប្បធម៌ឥណ្ឌាចូលមកស្រុកខ្មែរម្លេះ ហើយតើតើនឹងបទពាក្យ4នេះដែរខ្ញុំបាទនឹងលើកយក4ចំណុចមកធ្វើការបញ្ចូលទី1របស់កាបទី2ចំណាប់ជួនទី3ចង្វាក់ទី4បរិយាកាសបាទអញ្ចឹងយើងមើលរបស់កាបក្នុងមួយរបស់មាន4ឃ្លាហើយឃ្លានីមួយៗគឺមានសិតតែ4ព្យាង្គទាំងអស់បាទឥឡូវចំណុចទី2យើងមើលចំណាប់ជួនចំណាប់ជួនគឺយើងចែកជា2ទៀតគឺជួនក្នុងវគ្គនិងជួនឆ្លងវគ្គ បាទយើងមើលឃើញកំណត់តាំងនេះគឺថាបីដូចស្រួលដែរມັນជាច្រើនអីទេឥឡូវយើងមើលតាមគំនូសដែលខ្ញុំបានដាក់នៅលើស្ក្រីននេះអញ្ចឹងយើងឃើញថានៅព្យាង្គទី4បាទព្យាង្គទី4នៃឃ្លាទី2ជួននិងព្យាង្គទី4នៃឃ្លាទី3បាទនេះជួនក្នុងវគ្គចោះជួនឆ្លងវគ្គបាទអញ្ចឹងជួនឆ្លងវគ្គយើងត្រូវគិតទៅលើព្យាង្គទី4 នៃឃ្លាទី4ក្នុងវគ្គខាងដើមឬក៏វគ្គទី1ហ្នឹងវាត្រូវជួននឹងព្យាង្គទី 4 នៃឃ្លាទី2 ក្នុងវគ្គទី2 ឬក៏ក្នុងវគ្គបន្ទាប់បាទនេះគឺការជួនអញ្ចឹងចំណាប់ជួនយើងចែកជា 2 ខ្ញុំសូមសង្ខេបម្ដងទៀតចំណាប់ជួនគឺមានជួនក្នុងវគ្គនិងជួនឆ្លងវគ្គបាទបាទអញ្ចឹងនិយាយរួមទៅវគ្គនីមួយៗសុទ្ធតែមានជួនក្នុងវគ្គហើយបើយើងចង់បន្តទៅវគ្គបន្ទាប់ទៀត គឺត្រូវមានឆ្លងផាឆ្លងដែរឆ្លងវគ្គបាទនេះគឺឧទាហរណ៍ថាធ្វើពី2វគ្គទេអញ្ចឹងយើងអាចសេបបានច្រើនចាប់ពី2ឡើងទៅដែរណាបាទឥឡូវយើងមើលឧទាហរណ៍បន្ថែមទៅបាទឧទាហរណ៍គេថាម៉េចបើស្រីស្លកកស្លនឹងទឹកថ្លាត្បិតកុកវាថាសាច់វាស្អាតណាស់ទាំងរោមទាំងស្លាបដុះរៀបក្រៃក្រាស់មុខគួរស្អាតណាស់កុំឲ្យមានមងវាបានជាធ្លុយ មកជាប់ជុងបងអាណិតវាផងត្បិតវាអង្វបាទឥឡូវយើងមើលចំណាប់ជួនទាំងអស់គ្នាទី1គឺក្នុងវគ្គទី2គឺឆ្លងវគ្គឥឡូវយើងមើលក្នុងវគ្គសិនបើស្រីស្លកកស្លនឹងទឹកថ្លាត្បិតកកវាថាសាច់វាស្អាតណាស់បាទអញ្ចឹងមានន័យថាក្នុងព្យាង្គទី4នៃឃ្លាទី2ហ្នឹងជួននឹងព្យាង្គទី4បាទថ្លាជួននឹងថាបាទជាង្គទី4នៃឃ្លាទី3គឺថាបាទនេះជួនក្នុងវគ្គ អញ្ចឹងចប់ក្នុងវគ្គហើយអញ្ចឹងឆ្លងវគ្គយ៉ាងម៉េចយើងមើលសាច់វាស្អាតណាស់បាទអញ្ចឹងយើងមើលណាស់វាថាដឹងព្យាង្គទី4នៃឃ្លាទី4វគ្គទី1ហើយអញ្ចឹងយើងមើលវគ្គបន្ទាប់ទៀតទាំងរោមទាំងស្លាបដុះរៀបក្រៃក្រាស់បាទយើងឃើញហើយគឺណាស់ជួននឹងក្រាស់អញ្ចឹងក្រាស់វាត្រូវនឹងព្យាង្គទី4នៃឃ្លាទី2ក្នុងវគ្គបន្ទាប់ឬក៏វគ្គទី2បាទមុខគួរស្អាតណាស់កុំឲ្យមានមងបាទអញ្ចឹងយើងត្រូវរក្សាជួនក្
2 ហ្នឹង ឬ គឺ ខាង ដើម ហ្នឹង អាច មើល ជាង ទី 4 ម៉ោង វា ត្រូវ ជា ជាង ទី 4 ក្នុង ឃ្លា ទី 4 នៃ វគ្គ ខាង ដើម ឬ ក៏ ថា វគ្គ ទី 2 បាទ ណា ជួន នឹង ជាង បាទ វា បាន ជា ធ្លុយ មក ជាប់ ជុង បង អញ្ចឹង យើង មើល ម៉ោង ជួន ហ្នឹង បង បង វា ត្រូវ ជាង ទី 4 នៃ ឃ្លា ទី 2 ឯ ក្នុង វគ្គ បន្ទាប់ បាទ អញ្ចឹង អនិត វា ផង បត់ វា អង្វ បាទ យើង ឃើញ គឺ បង ជួន ហ្នឹង ផង បត់ វា អង្វ បត់ វា អង្វ បាទ អញ្ចឹង នៅ ពេល យើង ជួន កុំភ្លេច ជួន ឆ្លង វគ្គ ផង ដើម្បី រក្សា ក្បួន កំណាប់ តា កំណាប់ ណា ក៏ ត្រូវ មាន ឆ្លង វគ្គ ពី យើង សេរ វគ្គ បន្តបន្ទាប់ ទៀត នោះ ណា ជា ពិសេស គឺ បត់ ពាក្យ 4 នេះ តែ ម្ដង បាទ អញ្ចឹង ខ្ញុំ សូម លើក ឡើង វិញ ថា បត់ ពាក្យ 4 គឺ ជា បត់ ដែល មាន ក្នុង មួយ លបាស់ 4 ឃ្លា ហើយ ឃ្លា នីមួយ ៗ សុទ្ធ តែ មាន 4 ឈៀង ហើយ ជួន ចែក ជា 2 ក្នុង វគ្គ និង ឆ្លង វគ្គ អញ្ចឹង ខ្ញុំ សូម លើក ការ ជួន ក្នុង វគ្គ ឡើង វិញ គឺ ឈៀង ទី 4 នៃ ឃ្លា ទី 2 ជួន នឹង ឈៀង ទី 4 នៃ ឃ្លា ទី 3 បាទ នេះ ក្នុង វគ្គ ពេល ឆ្លង វគ្គ ឈៀង ទី 4 នៃ ឃ្លា ទី 4 ក្នុង វគ្គ ទី 1 ជួន នឹង ឈៀង ទី 4 នៃ ឃ្លា ទី 2 ក្នុង វគ្គ បន្ទាប់ ឬ ក៏ វគ្គ ទី 2 បាទ ឥឡូវ ខ្ញុំ សូម បង្ហាញ ចំណុច តាម ម្ដង ទៀត ដើម្បី រំលឹក បាទ នេះ គឺ ជា ចំណុច តាង នៃ បទ ទី 4 យើង អាច មើល ជា គំរូ ទៅ ហើយ កុំភ្លេច ឲ្យ សោះ អនុវត្ត ឲ្យ បាន ច្រើន ផង ទើប យើង ចេះ ទើប ចង ចាំ បាន ល្អ ឥឡូវ សូម មើល ឥឡូវ ខ្ញុំ សូម សង្កេត មើល ចំណុច បន្ត ទៀត គឺ ចង្វាក់ បាទ អញ្ចឹង បទ នេះ គឺ ទំនាក់ សំឡេង ឬ ឈៀង ទី 2 និង ទី 4
khnông khlia ni mui ni mui pariyaka ta bot ni ke prae nai khnông pariyaka baep na ba bot ni ke chran yo te prae nai khnông ka banghan ka ngie polakam robos bochea chun che dam chang tiet tong chmuoy nang ka pinyol ampi kamna bot pie 4 ni khnyom som banchop tae trom ne bason che bon bon sa san no sa do che prae mot tam dan tam dan yeung YouTube min chingao trong chnoch na nu aach សរសេរ ជា comment នៅខាងក្រោម video របស់ខ្ញុំបាទ បាទ ហើយ ដើម្បី ទទួល បាន នៅ ព័ត៌មាន បន្ថែម អាច ចូល ទៅ កាន់ គេហទំព័រ របស់ខ្ញុំបាទ គឺ www.ruhvisna.com ឬ ចូល ក្នុង Facebook ruhvisna ហើយ អាច ចូល ទៅ កាន់ YouTube ruhvisna ដូច គ្នា បាទ មិន ត្រឹម តែ ប៉ុណ្ណោះ ខ្ញុំបាទ បាន update នៅ វិធី សាស្ត្រ បើក មួយ ចំនួន គឺ យើង អាច scan QR code ចូល ទៅ កាន់ video នោះ តែ ម្ដង ដើម្បី ងាយ ស្រួល បាទ ដោយ គ្រាន់ តែ យក smartphone ភ្ជាប់ ជាមួយ internet ហើយ scan QR code ទៅ ជា ការ ស្រេច បាទ បាទ ជាចុង ក្រោយ នេះ សូម បងប្អូន ទាំង អស់ គ្នា រក្សា សុខភាព បាន ល្អ ក្នុង ឱកាស ដែល ជំងឺ COVID-19 កំពុង តែ វាយលុក ខ្លាំង ជាង សូម កុំ ធ្វើ ដំណើរ ទៅ កាន់ ទី ប្រជុំ ជន ឬ ក៏ ប្រជុំ គ្នា ច្រើន ឬ ក្នុង កម្ម ឬ ក្នុង កម្ម វិធី ណា ដែល មាន មនុស្ស ច្រើន សូម ជៀស វាង ហើយ នៅ ផ្ទះ និង ខិត ខំ រៀន សូត្រ តាម e-learning របស់ ក្រសួង អប់រំ ឬ ក៏ មើល តាម ក្នុង YouTube របស់ ខ្ញុំ បាទ ក៏ បាន បាទ ជាចុងក្រោយ សូម ជូនពរ ឲ្យ អ្នក អស់ គ្នា ទទួល បាន ជោគជ័យ ក្នុង ការ សិក្សា និង មាន សុខភាព ល្អ ទាំង អស់ គ្នា បាទ សូម អរគុណ